ប្រុសស៊ូអាពីនេះអាពីនេះបាត់តែគេម្នាក់ទេ
កូនគោសុំទៅតិចឡៅឡៅមេអីទីស្មើឡៅអោតាមមកសិនតាមមកតាមមកតាមមកសិនតាមមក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 ត